ទៅផ្សារយូរម្លេះទិញអីវ៉ាន់អស់ពីផ្សារហើយមកទៅពាក្យនេះប្រកាសជាបងប្អូនយើងទាំងអស់ធ្លាប់បានលឺហើយអីវ៉ាន់វាមិនដែលចេះអស់ពិសាទេវាណាស់តែយើងអស់លុយក្នុងកុងបងប្អូនចាថ្ងៃនេះដែរទីងមឿននឹងទាដែលបានខំជប់គ្នារយៈពេល3ថ្ងៃមុនឥឡូវយកបំបីហើយដើម្បីធ្វើទាអាំងបន្ទេសឥឡូវដាក់រៀបគ្រឿងហើយដើម្បីដាក់ទាយើងចូលទៅក្នុងឆ្នាំងហើយយើងចាក់ទឹកគ្រុតយើងមួយកំប៉ុងហើយនឹងទឹកបន្តិចទៅគ្របរងាស់ចោល ចាបន្តមកទៀតនឹងឆ្លៀតពេលបុកអាខ្ទឹមម្ទេសយើងនេះបុកឲ្យម៉ត់មកដើម្បីមកលាយគ្រឿងទឹកត្រីស្ករអំបិលប៊ីចេងរ៉ូឌីហើយនឹងប្រេងខ្យងយើងហ្នឹងច្បល់ចូលគ្នាសពមកចាពេលដែលទាយើងចាប់ផ្ដើមស្អិនហើយហ្នឹងគឺយើងលើកយកមកលាបគ្រឿងយើងមកវាថាអត់តាប្រភេទគ្រឿងក្លែមនេះឆ្លាតអីឆ្លាតយ៉ាងនេះចាតែលាបសងខាងឲ្យសពអស់ហើយគឺយើងយកទៅអាំងហើយបងប្អូនចាដាក់ភ្លើងរឹមរឹមបានហើយកុំអាំងខ្លាំងពេកអត់ខ្លោចចាបន្ទាប់ពីឆ្អិនមកខាងឥឡូវលាបគ្រឿងថែមទៀតហើយបងប្អូនចាយើងធ្វើបែបនេះទាំងសងខាងមកចាឥឡូវរួចរាល់ហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាជូនពរសំណាងល្អទំនងដល់ហើយនេះ។